បាទសូមជម្រាបសួរសូមស្វាគមន៍មកកាន់ Channel បង្រៀនភាសាបរទេសបាទសួស្តីបងប្អូនទាំងគ្នាព្រមទាំងប្រិយមិត្តទាំងអស់បាទដែលនិយមតាមដាននិងចូលចិត្តបាទនឹងជាអ្នកគ្រប់គ្រងឲ្យ Channel Foreign Languages ទាំងអស់បាទជាទីរាប់អាននិងជាទីនឹករលឹកបាទជាថ្ងៃនេះខ្ញុំមានវីដេអូមួយទៀតដែលតាក់ទងទៅនឹងការបង្រៀនបងប្អូនទាំងអស់គ្នាអំពីការ upgrade បាទ account បាទពី account ធម្មតាទៅជា account business បាទនៅក្នុង app Baycon បាទអញ្ចឹងនៅវីដេអូមុនបងប្អូនគ្នាបានសិក្សាហើយពីរបៀបនៃការ transfer ឬក៏ហៅថាការបាញ់លុយបាទពី account មេក្រុមបាទទៅកាន់បាទ account កូនក្រុមបាទនិងការបាញ់កាក់បាទពី account មេក្រុមទៅកាន់ account កូនក្រុមដើម្បីធ្វើការ upgrade ឲ្យទៅជា account business អញ្ចឹងថ្ងៃនេះខ្ញុំនឹងបង្ហាត់បងប្អូនគ្នាពីរបៀបនៃការ upgrade ណាបាទពីរបៀបនៃការ upgrade ឲ្យទៅជា account business បាទអញ្ចឹងយើងចូលមកកាន់ app Baycon ទាំងនេះមកបាទអញ្ចឹងយើងបាទអធិស្ឋានបាទយើងបើកយ៉ាងមកហើយយើងចូលមកកាន់ tray 3នេះបាទហើយយើងចូលមកមើលត្រង់ account របស់យើងនេះបាទអញ្ចឹងទាំងនេះឃើញណាថាឥឡូវក្រោយពីខ្ញុំបានបាញ់លុយមកគឺវាចូលឡើងនេះគឺ$25ណា$25ហើយត្រង់កាក់ ABC នេះ2000កាក់បាទអញ្ចឹងយើងមានសមត្ថភាពនៃការ upgrade បានណាបាទអញ្ចឹងដើម្បីធ្វើការ upgrade គឺអ្នកទាំងអស់គ្នាបាទចូលមកកាន់ចំណុច tray 3នេះបាទចូលមកកាន់ចំណុច tray 3នេះហើយបន្តមកទៀតអ្នកទាំងអស់គ្នាចុចទៅលើពាក្យថា setting បាទ setting ណាបាទបាទអញ្ចឹងយើងចូលមកកាន់ setting ហ្នឹងបាទបញ្ចូលមកកាន់ setting ហ្នឹងហើយគឺអ្នកទាំងអស់គ្នាចុចទៅលើសញ្ញាផ្កាយនេះបាទសញ្ញាផ្កាយនេះបាទបន្តមកទៀតអ្នកទាំងអស់គ្នាឃើញឡើយនេះណាគឺចុចលើពាក្យថា confirm បាទចុចលើពាក្យ confirm ណាបាទចុចលើពាក្យ confirm ហ្នឹងមកអូខេអញ្ចឹងនៅពេលចុចលើពាក្យ confirm មានន័យថាគេថា success បាទបានជោគជ័យហើយ the action is completed សកម្មភាពរបស់យើងគឺចប់សពគ្រប់អញ្ចឹងយើងចូលទៅមើលថាតើ account របស់យើងនេះក្រោយពីយើង upgrade ទៅវាចេញយ៉ាងម៉េចចេះអ្នកទាំងនេះជីកកន្លែងហ្នឹងណាជីកកន្លែង tray 3ហ្នឹងមកហើយយើងឲ្យមើលនេះណាទាំងនេះឃើញណាអញ្ចឹងនៅត្រង់ក្រោមឈ្មោះរបស់យើងនេះគឺមានចេញសញ្ញាផ្កាយបាទចេញសញ្ញាផ្កាយចំនួន5បាទហើយយើងឲ្យមើលត្រង់ account របស់យើងចេញអីបាទ link ណាបាទ account របស់យើងគឺគេកាត់លុយអស់ហើយគឺ$25កាត់ទៅបាត់ហើយកាក់បាទកាក់2000ហ្នឹងក៏គេកាត់ទៅបាត់ដែរអញ្ចឹងណាទាំងនេះបាទប៉ុន្តែយើងបានឲ្យវិញគឺយើងបានមកជាលក្ខណៈ account របស់យើងគឺ business account អញ្ចឹងយើងមើលបន្តទៀតយើងមើលកន្លែងណាឲ្យដឹងទៀតបាទអញ្ចឹងចុចកន្លែងហ្នឹងមកបាទ tray 3ហ្នឹងហើយចូលមកកាន់ setting អូខេទាំងនេះឃើញនេះណាគឺយើងឃើញថា account របស់យើងនេះចេញផ្កាយពណ៌ខៀវហើយបាទណាផ្កាយចេញផ្កាយពណ៌ខៀវបាទហើយណាបាទអញ្ចឹងឃើញវាចេញផ្កាយពណ៌ខៀវនេះបាទមានន័យថា account របស់យើងនេះទទួលបានការ upgrade បាទទៅហើយបាទទទួលបានការ upgrade ណាបាទអូខេអូខេអញ្ចឹងយើងបាន upgrade បាទទៅរួចហើយបងប្អូនណាបាទ upgrade បានហើយអញ្ចឹងនៅវីដេអូក្រោយខ្ញុំនឹងបង្រៀនទាំងអស់គ្នាពីរបៀបនៃការណាបាទទាញយក page blue verify ពីក្រុមហ៊ុន Baycon ណាបាទអញ្ចឹងសម្រាប់វីដេអូមួយនេះបាទខ្ញុំសូមបញ្ចប់ត្រឹមនេះបាទតាក់ទងទៅនឹងការ upgrade បាទយើងមានតែប៉ុណ្្នឹងទេអញ្ចឹងនៅវីដេអូក្រោយជួបគ្នាជាមួយនឹងការទាញយក page បាទ blue verify ពីក្រុមហ៊ុន Baycon កុំភ្លេចតាមដានទាំងអស់គ្នាណាបាទអញ្ចឹងសម្រាប់វីដេអូនេះខ្ញុំសូមបញ្ចប់ត្រឹមនេះអរគុណច្រើនបាយបាយ